ហើយប្រោះព្រំលើករាសីលោកគ្រូអ្នកគ្រូក៏ដូចជាអ្នកដែលបានចូលរួមនៅទីនេះព្រឹកនេះនៅកម្មវិធីក្រមវលីសូមម្ចាស់ទឹកម្ចាស់ដីសាងសង់អគារសាលាមុខនេះថ្មីបាទដែលអគារចាស់នោះរយៈពេល22ឆ្នាំមកហើយបាទឥឡូវនេះនាយិការរងលោកគ្រូអ្នកគ្រូគាត់បានរៀបចំធ្វើពិធីក្រមវលីបាទសូមម្ចាស់ទឹកម្ចាស់ដីសាងសង់អគារថ្មីអគារសិក្សាថ្មីហើយក៏លើករាសីលោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទមានអាចារ្យជាអ្នកនាំផ្លូវដឹកនាំកម្មវិធីអំអំសៀងគណៈកម្មការត្រួតត្រងតាមមុខនេះបាទលោកស្រីសវីសាសវីមេភូមិវាលហើយលោកទឹកសុខុមមេភូមិទឹកដើមសេះភូមិទឹកដើមសេះទឹកសុខុមហើយនឹងជាជាចូលរួមណាគាត់គ្រូនោះនេះលោកពាន់គាត់គ្រូនោះនេះដងដងដងមួយគូទេយកនឹងយកឲ្យតាyou have